ញបន្ទុកហ្នឹងមែនទេណាសពថ្ងៃនេះអ្នកបួសមានប្រពន្ធខ្លះដែរសាសនាដ៏ស្អីហ្នឹងនេះសាសនាដែលយើងបែរអំពីមហាយានទៅចេញទៅមហាយានវាអីខ្លះឡើយវាខោអត់អស់ហ្នឹងវាទៅបន្តិចបន្តិចហ្នឹងម៉េចកិរិយាបានកើតជួបសាសនាលំបាកណាស់មិនងាយទេអញ្ចឹងយើងកុំឲ្យកន្លងណាកុំឲ្យកន្លងកុំឲ្យកន្លងសាសនាយើងត្រូវដឹងថានៅពេលសាសនាគ្រប់5000ត្រូវកើតនិព្វានមួយហៅធៀបនិព្វានណាគ្រប់5000ណាឥឡូវបាន2540ហើយនៅតែ2460ទេគ្រប់5000ហើយអញ្ចឹងអាចដល់ព្រះកដាសាសនាបានជួបគេហៅថាធៀបនិព្វានដែរត្រឹមឆ្អឹងព្រះដ៏មានអធិនៃយើងដែលដិតមិនឆេះចំណាសនា5មានអង្គ7ដែលបូជាមិនឆេះនេះឆ្អឹងស្ងាត់ឆ្អឹងចង្កោមកចង្កោម4លើ2ក្រោម2ឆ្អឹងដងកំបិតមកគូនេះអត់ឆេះទេតែមិនមែននៅក្នុងភពមនុស្សទេគឺទេវតាទាំងឡាយយកទៅថែទាំអស់ទៅហើយបានឮថានៅប្រាសាទចង្កោមមួយនៅសិរីលង្កាដល់ស្អីមិនមានក្នុងមនុស្សទេនៅឋានទេវតាអស់ទៅហើយនៅក្នុងភពដីអស់ទៅហើយហើយនឹងមានគ្រាប់ឆ្អឹងតូចតូចខ្នាតល្អិតល្អិត15ខ្ទង់16នាលនោះដែលចែកនោះក៏ឆ្អឹងទាំងអស់នោះมันបានក្នុងកណ្ដាប់ដីទេមនុស្សទាំងអស់ទេបានតិចណាស់នៅក្នុងកណ្ដាប់ដីនេះផែនដីត្រូវទេវតាទាំងឡាយថែទាំអស់ហើយដូច្នេះដល់សាសនាគ្រប់5000គ្រប់5000អំទាំងអស់ត្រូវមកជួបជុំគ្នានៅឥណ្ឌាចម្ពោះទីត្រង់ចិត្តផែនដីគឺដើមពោធិព្រឹក្សនេះនៅតាមដើមពោធិព្រឹក្សនឹងឥឡូវហ្នឹងត្រូវដេកចាំប៉ុណ្ណឹងក៏មិនទាន់ដល់ដែរចាំដល់ទេធ្វើធឿធေါ်ហ្នឹងដល់ហំប្រឹងចម្រើនកម្មដ្ឋានហ្នឹងដល់តែបើសិនជាលឺសូរអញ្ចឹងវិច្ឆិកវិច្ឆិកដេកចាំកំដល់ពួកយើងអាយុដល់ស្លាប់ទៅមិនទៅណាដល់សាសនាគ្រប់5000នោះនៃជាង2000ឆ្នាំទៀតអញ្ចឹងទៅផឹកអត់ឆ្នាំផឹកណាទៅសូត្របុរាណគេថាឆ្នាំផឹកបន្តអាយុអត់មិនប៉ុន្តែវាមិនឃើញមានណាតឃើញតែសពគ្រប់ទៅគ្នាអញ្ចឹងដល់នោះมันបានលឺសូត្រថាមានមនុស្សសម្ដេចធម៌ទេនាគព្រុតទេវតាអិនព្រុតទាំងអស់ចំនួន24អសង្ខៃធានសត្វទាំងអស់ដែលបានមកឃើញនៅពេលនោះឆ្អឹងទាំងអស់ជុំទៅឆ្អឹងទាំងអស់មានបារិហាមានពលឺព្រំព្រៀបមនុស្សហើយពពួកសត្វទាំងអស់នោះទៅធ្វើសក្ការៈបូជាក៏បានចំណែកធម៌ដែលចិត្តកែស្លាតាំងវិការតោតារហូតដល់រហ័សយល់ទេអញ្ចឹងបើលោកគេលោកតាចង់ជួបនោះកុំវិចក៏វិចក្តីចាំធ្វើបុណ្យឲ្យច្រើនរសាសិលឲ្យខំប្រឹងចម្រើនកម្មដ្ឋាននឹងឯងមួយជាតិដើម្បីយកយោបនិស័យសម្រាប់ជួបនៅក្នុងសម័យនេះណាសម្រាប់ជួបនៅក្នុងសម័យសម្រាប់ជួប
អញ្ចឹងធម៌សម្ដៅជួបងាយឥឡូវហ្នឹងលោកយាយលោកតាបានជួបសាសនាតែមិនទាន់បានជួបដល់ពេលឆ្អឹងជុំទេសមោទានទេសិនជាក្នុងសម័យនោះមិនបានមកទេលវលរៀបចំបោះពហិយសាលាឋានសួគ៌អានឹងក៏បានតែកើតជួបនឹងប្រាសាអាមេស្័យកិរិយាបានកើតជួបសាសនាជាការក្រណាហើយប្រព័ន្ធនៃការរលត់តាមដូចគប់ទៅដល់ដៃឈ្មោះថាបានបន់បានអានសង្កតើនឹងតែឃើញផងអញ្ចឹងបានជាប្រពុតិកាលោកបានសម្ដែងថាសូមបីជំនួសនៅអស់រយនឹងឆ្នាំចាមិនទាន់បានធ្វើផលកើតនឹងខរលុបចារស់នៅអស់រយនឹងឆ្នាំមិនប្រសើរឡើយរីឯជនដែលបានធ្វើផលកើតនឹងខរលុបសូមបីរស់នៅត្រឹមតែមួយរំពេចក៏គង់ប្រសើរទៀតនេះលោកពូអញ្ចឹងព្រះលោកពូអញ្ចឹងថាមិនបានទៅលោកពូចឹងថាបុគ្គលដែលមិនបានឃើញខកើនឹងខរលុតនោះនឹងមិនមានមិនបានលះបង់ខណ្ឌបញ្ញកៈទេម្ល៉េះហើយនៅតែចោតចាស់ឈឺស្លាប់ទៅដែរជាតតែលទៅមកទៅមកនៅក្នុងនុពីវរាហ្នឹងអញ្ចឹងបានអីអត់បានព្រមទៅកើតកើតរួចចាស់ចាស់រួចឈឺឈឺស្លាប់ក្នុងកំណត់មនុស្សតើបុណ្យកសោខ្លះទៅទៅចាស់ចាស់ឈឺស្លាប់នៅនឹងឋានសួគ៌ហើយបើសិនជាបាបច្រើនខ្លះទៅទៅចាស់ចាស់ឈឺស្លាប់នៅនឹងអបាយហើយវិលពីអបាយទៅឋានសួគ៌វិលពីឋានសួគ៌មកមនុស្សវិលពីមនុស្សទៅឋានសួគ៌វិលពីឋានសួគ៌ទៅអបាយនឹងអ្នកដែលមិនបានឃើញធម៌កើតធម៌រលត់នឹងគឺតែងតែបំពេញនៅកុសលធម៌និងអកុសលធម៌ដែលជាវដ្តពីអំណាចកុសលម្ល៉េះហើយបានព្រមតែមកកើតអាចារ្យមកឈឺមកស្លាប់អញ្ចឹងវត្តុជារស់នៅអស់ប្រមាណឆ្នាំក៏វនៅតែបានក៏ព្រមមកបើកទុកវល់ទៅវល់មកដដែលជាដដែលហូចទៅកើតទៅចាស់រួចទៅចាស់ទៅឈឺរួចឈឺទៅស្លាប់រួចស្លាប់ទៅកើតរួចកើតទៅចាស់រួចចាស់ទៅឈឺផុតពីឈឺទៅស្លាប់នៅតែប៉ុណ្ណឹងມັນដឹងជាប្រមាណមើលអសង្ខ័យទៀតព្រោះມັນបានឃើញផលកើតផលរលត់អ្នកដែលបានឃើញផលកើតផលរលត់ហៅឧបតយវយៈឧបតយៈឃើញកើតមកយកឃើញលុតសូម្បីតែបានឃើញត្រឹមតែមួយរំពេចមួយខណៈចិត្តក៏គង់ប្រសើរជាងអ្នកមិនឃើញរស់នៅអស់រយនៃឆ្នាំព្រោះអីព្រោះក្នុងខណៈចិត្តដែលយើងបានឃើញកើតនឹងរលត់នឹងវាជាបច្ច័យគេហៅថាឧបនិស្សយបច្ច័យគឺប្រាជ្ញាដែលបានឃើញនឹងជាបច្ច័យសម្រាប់ធ្វើឲ្យប្រាជ្ញាយើងចាស់ខ្លា
នឹងទៅហើយមានពូជបើនិយាយអំពីត្រូវវិញគឺមានពូជឯត្រមកតាំងប៉ុន្តែត្រូវមកតាំងគេអាចឆ្នៃរហូតដល់ពូជ10បានដោយសារគេដាំហើយគេមិនស៊ីពូជពូជគេតែចម្រើនឡើងយើងយកមកតាំងដល់ថាត្បូងដែរមានពូជត្រមកតាំងមកតាំងគ្រាន់បើជាអ្នកអត់អ្នកអត់មានពូជស្រូវបានឯដាំស្រូវអញ្ចឹងពូជមកតាំងហ្នឹងគេដាំទៅវាបានថាបានស្រូវមកបាយត្រូវឆ្នាំបានមកបាយដោយសារមកតាំងហើយគេអត់ទីពូជហ្នឹងទេគេយកមកបាយទៅស្រាប់ទៅព្រោះទៀតត្រូវទៅបាន100បានហើយគេយក100បាវទៅស្រាប់ទៅព្រោះទៀតគេបានដល់1លានបាវឃើញទេនេះនឹងប្រៀបហ៎ប្រៀបអំពីពូជដែលយើងបានសន្សំទុកយូរយូររហូតដល់ជ្រៅមកស្រុកខ្មែរទឹកទៅពូជរបស់ផងយើងទាំងអស់មកស្រុកខ្មែរយ៉ាងណាមិញបញ្ញាដែលយើងបានឃើញខ្យល់ដរហើមចេញវែងដឹងចូលវែងដឹងចេញផ្លៃដឹងចូលផ្លៃដឹងផ្លៃទៅផ្លៃទៅតិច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 ទៅរហូតដល់អស់ទៅសូនទៅបែកងាយទៅប្រលុតទៅគឺថាបញ្ញាมันអាចកំណត់ដឹងថាខ្យល់នឹងនៅតាទៀតទេព្រោះលុតអស់ហើយបានមួយរំពេចប្រាប់តែខ្យល់នឹងកើតឡើងវិញយើងដឹងវិញដឹងថាមានណាសន្សំដឹងនឹងចាប់ចម្រើនទៅទៀតមានចេញមានចូលដកចេញដកចូលយូរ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 ឲ្យលុតអស់ទៅជាងពិនិត្យមើលក្នុងចរិតកាយចាប់ពីចុងសក់ដល់បាតជើងដបងដៃយើងមើលឃើញការកើតនឹងកើតលុតត្រឹមតែដង្ហើមមួយខណៈទេចំចំឃើញចំខ្យល់អស់ហ្នឹងទៅកើតមកវិញខ្យល់អស់ចំទៅកើតមកវិញនេះមកគណៈដំបងដៃគឺឃើញតែភវៈមកទល់នឹងបញ្ញាត្រឹមតែមួយរំពេចមួយរំពេចឃើញចំប៉ុណ្ណាប៉ុន្តែដល់យើងសន្សំយូរទៅសន្សំយូរទៅយើងពិនិត្យកាលណាដល់ពេលយើងស្និតឃើញការកើតនិងការរលឹករបស់ដង្ហើមពេញទៅដល់ប្រាជ្ញានឹងចាស់ខ្លះចាស់ខ្លាទៅដោយការសន្សំម្ដងបន្តិចម្ដងបន្តិចដូចជាពូជស្រូវត្រាប់តែឃើញសង្ខារទាំងអស់ដែលហើយក្រុមខ្សោចំពោះនៅក្នុងក្រិតកាយានសុទ្ធតែមានកិរិយាកើតទាំងបែកគ្នាដូចគ្នាចូលដែលតាំងនៅក្នុងពោះក៏មានការកើតនិងការបែកគ្នាទៅដូចគ្នាចូលដែលមានសង្ឃុំក៏មានការកើតនិងការបែកគ្នាទៅដូចគ្នាចូលដែលតាំងក្នុងក្បាលក៏មានការកើតនិងការលុតទៅដូចគ្នាចាប់ពីចុងសត្វអាបាតជើងអវ័យទាំងអស់សត្វតែតាំងហើយបែកគ្នាទៅតាំងហើយបែកគ្នាទៅនេះប្រាជ្ញាយើងបានសង្សំឃើញច្រើនណាពេលដែលយើងអង្គុយហ្នឹងណាយើងឃើញទៅជាវិកតរលឹកពេញទូខ្លួនប្រាក់ស
សូមបីទៅធៀបក្តៅក៏កើឡើងហើយរលត់ទៅវិញដែរក្តៅផុតពីក្តៅទៅជាផុតពីជាទៅក្តៅផុតពីក្តៅទៅជាទៅស្មើសវលសូមបីតែក្តៅនឹងទៅជាក៏មានធៀបប្រែទូដូចជាក្រុមចលបើចេះទៅសិក្សាយូរយូរទៅចម្រើនអប់រំសតិបញ្ញារាល់ថ្ងៃរាល់ខែរាល់ឆ្នាំទៅរហូតដល់ចាស់ខ្លាចាស់ខ្លាកំណត់ដឹងឃើញថាក្រុមខ្យល់ក៏កើតលុតក្រុមតិចក៏កើតលុតក្រុមក្តៅក៏កើតលុតក្រុមរឹងក៏មានសភាពប្រែប្រួលកើតលុតដូចគ្នាដូច្នេះអ្វីដែលមាននៅក្នុងកាយយកកាយជាបទដ្ឋានចាប់ទៅចុងសក់ដល់បាតជើងទាំងអស់តណាក៏សុទ្ធតែវិនិច្ឆ័យតណាក៏សុទ្ធតែបាត់ទៅនឹងគេហៅបានឃើញនៅអច្ឆតិកកាយព្រោះកាយខាងក្នុងកាយរបស់ផងយើងដល់យើងសិក្សាយូរយូរទៅយើងឃើញទាំងអស់តណាបញ្ញាចាក់ខ្លាទៅរូបមកប៉ះនឹងផ្លូវភ្នែកកើតហើយបាត់ទៅវិញសំឡេងមកប៉ះតាមទៅទៅជាកើតឡើងហើយលុតទៅវិញក្លិនមកប៉ះផ្លូវច្រមុះកើតឡើងហើយរលុតទៅវិញរសជាតិប៉ះផ្លូវអណ្តាតកើតឡើងហើយរលុតទៅវិញត្រឹមដៅលហើយមកប៉ះនឹងកាយកើតឡើងហើយរលុតទៅវិញនេះចិត្តតែឃើញចឹងដល់ឃើញចឹងគេហៅប្រាជ្ញាស្វ័យប្រវត្តិហ៎អង្គុយលួបដើរឃើញវិបស្សនាបដើរអង្គុយដេបណ្ដើរឃើញវិបស្សនាបណ្ដើរដាំបាយបណ្ដើរឃើញវិបស្សនាបណ្ដើរជួដីបណ្ដើរឃើញវិបស្សនាបណ្ដើរយូទឹកបណ្ដើរឃើញវិបស្សនាបណ្ដើរស្លៀកពាក់បណ្ដើរឃើញវិបស្សនាបណ្ដើរដើរទៅមុខដើរទៅចំជើងឆ្វេងស្ដាំបណ្ដើរឃើញវិបស្សនាបណ្ដើរអ្វីអ្វីទាំងអស់ក្នុងលោកសុទ្ធតែជាអារម្មណ៍របស់បញ្ញាទាំងអស់អើដូចជាអ្នកជួដីចាប់ជួទៅអច្ឆណាចិត្តបោបោបោទៅជាលោសូស្រឹបស្រឹបក្រមស្រឹបស្រឹបក្រមស្រឹបស្រឹបក្រមកើតបញ្ញាទីផែនដីនេះមានទៀនណាមិញស្មើឥឡូវលបើកលបាយទាំងអស់ជាទៅក្នុងចិត្តតាំងហើយរលឹកទៅវិញឃើញអ្នកដាំបាយបដាឃើញបដាឃើញភ្លើងនៅកំពុងឆេះនៅបាតក្រាំងភ្លឹបភ្លែតភ្លឹបភ្លែតភ្លឹបភ្លែតសំញោមភ្លើងក្តីអណ្ដាតភ្លើងដីកើតលុបកើតលុបអោសង្ខារនេះមិនទៀងទេតាភ្លើងក៏ដូចតែកាយកាយក៏ដូចតែភ្លើងកើតលុបចប់អស់ដុតអស់នេះចាមិនទាន់ដុតនៅសម្ដល់ដល់ដុតអស់ខ្លាយទៅជាផេះអស់សង្ខារទៀតនេះណាតើឡើងហើយលុបទៅវិញតើឡើងហើយលុបទៅវិញពិចារណាឃើញណាដល់បាយពុះបើកឡើងឃើញពុះផុលនេះទឹកនេះចាប់ពីដើមអត់ចឹងឥឡូវផុលបែកទៅពុះបែកហើយបែកទៅវិញតើឡើងហើយបែកទៅវិញអស់សង្ខារកើតឡើងវិញទៅវិញណា
ម៉ាស៊ីនដេយកសូកជិះតាឡើងហើយបាត់ទៅតាឡើងហើយបាត់ទៅឃើញទេចាប់ប្រអើមកលៀកមិនចេះបើណាប៉ះគ្រាមធំមហិសតផ្លែតមិញស្អាតឥឡូវប្អូនម្ដងក៏ទៅមិនទៀងដែរណារឿងបញ្ញាដែលចាស់ខ្លាហើយគឺវាចេះតែឃើញតែអង្គសាទៅចិត្តសូមបីទៅស្ដាប់ធម៌ទេសនាអាត្មាសំដែងក៏កើតវិបស្សនាលឺសូរសំដែងកើតបាត់កើតបាត់កើតបាត់ពេលថាលឺលែងថាបាត់កើតបាត់កើតបាត់ពីនិទានណាព្រោះតែមនុស្សសោចេញខ្វិញក៏កើតវិបស្សនាមិញថ្ងៃមុនសោឥឡូវសោក៏ហប់អស់អីនិទានណាអស់វិញណាបងតនក៏ហូបទេសតកៈឡាប្រដាំសោទួឲ្យខ្មៅអស់វិបស្សនាគឺគាត់នឹងជំនួនសក់ខ្មៅណាឥឡូវទៅអត់ហើយគឺកើតវិបស្សនាដើរថ្ងៃមុនដើររយឥឡូវគេដឹកដៃដែរកើតវិបស្សនាគឺសតកៈទាំងអស់ឲ្យតែមានការអប់រំខាងក្នុងនេះឲ្យងំស្គប់នឹងទៅបានបញ្ញាខាងក្នុងអប់រំហើយជាបច្ច័យដល់ការធ្វើនៃអវយវៈនៅខាងក្រៅទាំងអស់អានោះឲ្យតែមានទីតាំងដោយពេលនឹងអញ្ចឹងប្រកករណាលោកជ័យលោកតាទាំងបាសកបាសកាគ្រប់ឋានៈបានមកសន្សំអប់រំនៅទីតាំងនៃបញ្ញាអង្គុយខំប្រឹងពេនពេនអង្គុយដកតែត្រង់វាមុខអន្តរកម្មដ្ឋានកំណត់នៅដង្ហើមចេញចូលចម្រើនលហូដតលុតនឹងគេហៅទីតាំងសន្សំពុទ្ធដើម្បីឲ្យចិត្តស្ងប់មានសតិដើម្បីឃើញនឹងការកើតនឹងការរលត់អញ្ចឹងបានជាការចម្រើននៅវិបស្សនាมันអាចលះបង់នៅសមាធិទេมันអាចលះបង់បានទេគឺត្រូវតែមានសមាធិជាបានត្រូវតែតម្កល់ចិត្តឯនឹងដើម្បីកំណត់ដឹងនៅសភាវៈខាងក្នុងដល់ពេលចិត្តនឹងវាស្ងប់ចិត្តនឹងវារងាប់ចិត្តនឹងមានសតិមានសម្បជញ្ញៈទៅទើបបានបើកភ្នែកទៅឃើញឬសូរសំឡេងទៅឮខំក្លិនទៅដឹងដាត់ប៉ារស់ទៅដឹងកាយបវធំត្រូវដឹងចេះទៅដឹងបានទាំងអស់មកអំពីបញ្ញាខាងក្នុងកើតហើយមានបញ្ញាក្នុងការហើយឧបនិស្ស័យដែលយើងនឹងសំកាលឡើងអញ្ចឹងការដែលកសនាពុទ្ធបរិស័ទបានចម្រើនធម៌កលក្ខខែនេះគឺដើម្បីយកពូជបញ្ញាធ្វើឲ្យចាស់ខ្លាដើម្បីសន្សំទៅពេលខាងក្រោយដល់ពេលទៅផ្ទះវិញនោះតើកោអាជីវកម្មទៅរកទីចិនជីវិតទៅហៅថាជីវិតប្រក្តីធម្មតាធ្វើតែធ្វើចិត្តសមីទុដោយជឿប្រែធ្វើយើងវ័យក្មេងក្មេងច្រើនណាស់នៅវត្តរហូតណាស់អញ្ចឹងមកនោះមកប៉ុនបាត់ដើម្បីរៀនយកពូជយករបៀបយកដំណើរទៅចម្រើនធម៌នៅតាមទេហឋាននៅតាមភូមិស្រុកតាមប្រទេសតាមដែនជនបទដោយអំណាចបញ្ញាដែលយើងសន្សំបាន15ថ្ងៃហើយយើងចេះតែសន្សំទៅណា
សំតិចប៉ុន្តែការដែលយើងទៅខាងក្រោយវាចិត្តតែចាប់លបោតចាប់លបោតមិនទៅបាននឹងនៅល្អទេតាមបញ្ញាយុនិសុនអញ្ចឹងបានជាទៅបង្កើននៃការអប់រំចិត្តមួយឆ្នាំបានអីមកធ្វើម្ដងណាកន្លះខែមួយខែអីមួយឆ្នាំម្ដងមួយឆ្នាំម្ដងឲ្យទៅលើសោភ្នំសវកបើផ្លែវិញបានកន្លះខែមួយខែឡប់ទៅវិញដើម្បីអីដើម្បីយកទីតាំងបង្កើននៅបញ្ញាវាមិនខំពីអ្នករកទីទេសាធុជនអ្នករកទីត្រូវមានរបរណាមួយសំអយប្រកបក្នុងជីវិតសំអយឯនេះមកចប់ឯនោះមកចប់ឯនេះមកចប់ឯនោះមកចប់មិនស្រួលនឹងហៅចំណេញគ្មានទេអត់មានរបរណាមួយឲ្យទៅជាទីតាំងប្រកបដល់គេថាវាធ្វើខ្សែនឹងឲ្យប្រកបជាខ្សែតែការឲ្យប្រកបជាការយ៉ាងណាមិញចម្រើនកម្មដ្ឋានដូចគ្នាយើងត្រូវមានពេលវេលាកំណត់ទីតាំងបានប្រកបដែលយើងមានគោលការណ៍ត្រឹមត្រូវហើយបានយើងទៅចម្រើននៅកន្លែងផ្សេងផ្សេងតែបានចេះតែកើតចេះតែចម្រើនយើងត្រូវមានការសិក្សាអញ្ចឹងហើយយើងសាកមើលយើងរៀនបានកន្លះខែហ្នឹងដូចចូលទៅក្នុងឥសីបានបានធ្នូសតពីឥសីទៅហើយឡប់ទៅវិញមួយទៅវាយខ្មាំងមួយស្ញាស់ហ៎បើសិនជាស្ញាស់បកាយហើយបើមិនស្ញាស់ចាញ់ហើយចុះខ្មាំងស្អីគេទៅខ្មាំងនោះខ្មាំងលោភៈខ្មាំងទោសៈខ្មាំងមោហៈលោកភៈចង់បានអើយចេះចប់ទេរហូតដល់លួចគេហើយលួចច្រើនណាលួចតាមកញ្ចែងដេក៏មានលួចតាមស្បៃក៏មានតាមកំប៉ុងក៏មានតាមដេកជីងក៏មានតាមកឡូក៏មានតាមស្អីស្ដីដល់ទៅលួចច្រើនណាយកលួចមួយលួចគូលួចបីផងផងអានឹងក៏លួចលួចផងផងប៉ុន្តែមានលួចលួចទីម្ដងលួចនឹងអាចដាច់ស្បាត់វល់ទៅទៅទៅធំកំប៉ុងធ្វើកំប៉ុងធំមួយទីនឹងស្នេហ៍ត្រឹមត្រូវមកស្នេហ៍មិនត្រឹមត្រូវជំនការបឡំម៉ាដាក់នេះប្រទេសនេះប្រទេសនោះទៅយកអារបស់អន់មកបឡំធ្វើរបស់មិនអន់យើងអ្នកលក់យើងដឹងខ្លួនឯងណាអានឹងលោភៈអានឹងខ្មាំងហ្នឹងលោភៈនឹងខ្មាំងហ្នឹងទោសៈខំបតុអន់ចិត្តងួមមកស្ដៅក៏ហើយជេរម្រាយមកបើមោហៈប្រកាន់ស្អិតអានេះអញអានោះអញបេះអញ្ចឹងឥឡូវបើយើងរៀនធម៌បានកន្លះខែហើយដូចបានធ្នូសអញ្ចឹងទៅໃສចងធ្នូសឲ្យឡប់ទៅវិញមើលសាកមួយមកបើស្ទឹងវាឡប់ទៅវិញបើកភ្នែកទៅខំខាំងចាញ់មួយមកវាបាញ់តមកហើយបើកភ្នែកឡើងលោកភ្លែតចាញ់ហើយបាញ់ចំហើយមកស្នេហ៍ឡើងប្រកាន់មើលគេថាអ៊ីម៉ាននេះអញជាប់នោះចាញ់មួយហើយចាញ់ខ្មាំងបាត់ខ្មាំងទូលុកហ៎បើស្ិនជាបើកស្នេហ៍ទៅនឹងស្កល់អើដូចស្ប
ធម្មចារដូចព្រានអសេខាអសេខាធ្វើការកើនការលុបបើភ្នែកឆ្លែតទៅអមិនទៀនទេវាសូត្រសម្លេងអវាមិនទៀនទេឃើញរបស់គាត់ចិត្តមិនគាត់ចិត្តវាមិនទៀនឬសូត្រសម្លេងជាជាគិតថាក៏វាមិនទៀនក្លិនប៉ះសម្បអូបស្អីក៏វាមិនទៀនសម្ដាប៉ះរសជាតិក៏វាមិនទៀនកាយប៉ះរឹងក្តៅលហើយក៏មិនទៀនចិត្តនឹកឃើញអ្វីក៏មិនទៀនលោភៈទោសៈមោហៈរកសម្បកើតមិនបានដូច្នេះឈ្មោះថាឈ្នះខ្មាំងណានេះបានអាវុធទៅនឹងច្បាំងឈ្នះហ្មងអញ្ចឹងអាវុធគឺបញ្ញាធ្នូសគឺបញ្ញាបឋមវាគឺបញ្ញាបញ្ញាហើយយើងសាកមើលតាំងពីរៀនធម៌នៅកន្លែងនេះ4ឆ្នាំ4ឆ្នាំអាត្មាមក2ឆ្នាំមួយហើយហើយឆ្នាំមិញនេះអត់បានមកនៅឆ្នាំទី3នៅឆ្នាំទី4ណា4ឆ្នាំហើយមានបានស្ញាក់ខ្មាំងខ្លះទេដូចជាលោកតាប្រចាំចាស់ប្រហែលជាមានស្ញាក់ខ្លះតាមទៅមិនមែនតាំងទាំងអស់ណាតែស្ងប់ណែតែហ្នឹងកាលណាបើយើងស្ញាក់ខ្មាំងខាងក្នុងត្រូវស្ញាក់ខ្មាំងខាងក្រៅហើយដល់ជាពិសេសដល់ថ្ងៃស្លាប់ស្ញាក់មច្ចរិយមច្ចរិយរកប្រឡោះប្រឡងដើម្បីចូលជ្រែកបណ្ដាតែក្តីស្លាប់មិនអាចមកបង្វែរសតិរបស់បុគ្គលណាធ្វើវិបស្សនាឲ្យរលត់បានចាំនិយាយចឹងណាដល់ពេលរៀបស្លាប់នៅមានសតិនិងសម្បជាអ្នកមើងមាត់ជាប់ដោយអនាថបនិកតេថៃសាទជនណាវិជានេះនឹងបាច់តាសតថៃមិនលេងទេក៏តាមវត្តអារាមវត្តទេតពុននោះមិនតិចហើយតែអ្នកធ្វើទានធ្វើសិលផលសតស្ដាប់ធម៌ទេសនាតែដល់ពេលគាត់មានអាពាធធ្ងន់គាត់ចាញ់គាត់ស្រែកទៅមកធូរណាស់ហើយក៏ឲ្យគេទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទូអំពីមិនមានរូបមិនមានអាពាធហើយទូថាសូមនិមន្តប្រសរិបុត្រនិងប្រសមហាអនន្តទាំងពីររូបឲ្យទៅកាន់ព្រះសិទ្ធិអ្នកបំរើនឹងក៏ទៅថ្វាយគង់ព្រះឲ្យនិមន្តសរិបុត្រនិងប្រសអនន្តមកដល់ពេលមកទៅសិទ្ធិគឺទុក្ខទុក្ខប្រសរិបុត្រសួរថាបបិនទៅសិទ្ធិយ៉ាងម៉េចអើយបបិនព្រះអង្គហើយឈឺណាស់ក្បាលខ្ញុំព្រះអង្គដូរទីយកខ្សែគាត់មកវិញក្បាលចឹងសំដាច់អស់ហើយពួកខ្ញុំព្រះអង្គឈឺខ្សែដូរទីយកកំបិតយកមកចាត់ពវៀនសួរទាំងរស់អើយខ្សែខ្ញុំព្រះអង្គស្ដៅដូចទៅក្នុងឡយពេលនោះបានសរិបុតលោកពោលថាបបិនលោកសតិសង្ខារធម៌មិនទៀងទេណារូបដីសម្លេងដីខ្លួនដីរូបដីសពដីកើតឡើងហើយតែងរលត់ទៅវិញសច្ចៈចំពោះដល់កាយចិត្តកើតឡើងហើយតែងរលត់ទៅវិញវិញ្ញាណកើតឡើងហើយតែងរលត់ទៅវិញខន្ធ5កើតឡើងហើយតែងរលត់ទៅវិញបបិនលោកសតិ
សូមលោកសទ្ធិកុំជាប់ចំពាក់កូនដីដីស្រែដីចម្ការសត្វបាត់កុំជាប់ចំពាក់នឹងខណ្ឌ5ដែលមិនទៀងទាត់ក្រំចប់ពីមហាសទ្ធិយំងំយំហ្មងប្រាណងសុថាបពុទ្ធលោកសទ្ធិមិនចឹងឬសូធោកោធោលឹកមិនទៅយំចឹងលោកសទ្ធិអាឡ័យខណ្ឌ5បពុទ្ធលោកចាស់អត់ទេអ៊ីចឹងអាឡ័យប្រពន្ធកូនណាអត់ទេអាឡ័យទ្រព្យសម្បត្តិឯងអត់ទេអាឡ័យលោកនេះអត់អាឡ័យលោកក្រអត់អ៊ីចឹងមិនបានសទ្ធិជំបពុទ្ធលោកចាស់តាំងពីខ្ញុំព្រះអង្គចូលទៅចិត្តព្រះសម្មាសម្ពុទ្ធមិនដែលឮសូរព្រះសម្ដែងធម៌នឹងសោះអត់សោះបើសិនជាខ្ញុំព្រះអង្គដឹងខ្ញុំព្រះអង្គលះបង់ខណ្ឌ5នឹងយូរហើយវាមិនដឹងថាវាជាអនិច្ចំទុក្ខអនត្តាអត់ដឹងបបិទ្ធព្រះអង្គចាប់ពីថ្ងៃនេះទៅសូមប្រគុណម្ចាស់តកណាទូព្រះសម្មាសម្ពុទ្ធផងសូមយកធម៌អនិច្ចំទុក្ខនឹងអនត្តានេះសម្ដែងប្រាប់មហាជននៃគ្រប់ក្រុមព្រះផងព្រោះគ្នាអត់បានដឹងទេក្រណថាប៉ុណ្ណឹងស្រាប់តែញញឹមធ្វឹកភ្នែកព្រឹកឈឹងហ្មងមានសតិដល់ពេលរៀបចូលទេមានសតិបញ្ញាអត់អីម៉ៃតូមិនអាចមកប្រវែបានទៀតទេពេកដីយំសោកសង្រេងមានតាកាមិនទាន់ឬអនិច្ចំទុក្ខំនឹងអនត្តាដល់ពេលចាប់ពីលឺឃើញអនិច្ចំទុក្ខំនឹងអនត្តាមកឃើញធ្លាប់កើតធ្លាប់លុបមកលោកសតិលោកលែងប្រកាន់អ្វីទាំងអស់ដោះចិត្តចេញប្រវត្តិខណ្ឌ5ចោលទៅក៏អស់អាយុទៅទៅកើតជាទេវតានៅនឹងឋានដ៏ស្ដព្រាមមួយរំពេចយប់នោះរាត្រីមកកាន់វត្តកេតពុនរងយប់ហើយចូលទៅថ្វាយបង្គំព្រះដ៏មានឫទ្ធិបបិទ្ធព្រះអង្គព្រះអង្គស្គាល់ខ្ញុំព្រះអង្គទេខ្ញុំព្រះអង្គនេះហើយជាអនាថតនិកសេដ្ឋីខ្ញុំព្រះអង្គបានស្ដាប់ពធរបស់ប្រសរិបុត្រធរកើតងធរលុនខ្ញុំព្រះអង្គបានលះបង់ខណ្ឌបញ្ញកៈបុគ្គលដែលមានសីលាធិគុណសមាធិគុណនិងបញ្ញាធិគុណឆ្មើនឹងប្រសរិបុត្រមិនងាយមានទេបុគ្គលណាចង់បានផលច្រើនគប្បីគោរពបណ្ឌិតបូជាចំពោះប្រសរិបុត្រដល់ពេលព្រឹកឡើងព្រះអង្គជុំសង់ទាំងអស់ហើយក៏ព្រះអង្គដំណើរតាមផ្លេតមុនពីតបពុទ្ធព្រះអង្គទេវតាអង្គនោះគឺពុទ្ធជាអនាថបណ្ឌិកសទ្ធិឯងផងហ្នឹងហើយអនន្តពុទ្ធមែនណាទេវតានោះគឺសទ្ធិនឹងឯងដែរអនន្តហើយនឹងប្រសរិបុត្រទៅផ្ទះគាត់ទៅសម្ដែងធម៌នេះអស្ចារ្យនេះឈ្នះឈ្នះក្នុងពេលរៀបស្លាប់មិនវង្វេងមិនខន់មិនខានស្មារតីចុតិទៅដូចពីដេកលក់អញ្ចឹងនេះជាជំនះយ៉ាងសម្បើមនេះជាជំនះយ៉ាងចំណាំដែលសារអំណាចដែលបានឃើញធរកើតនិងធររលត់ដូច្នេះតកណាលោកយាយលោកតានៅមណ្ឌលវិបស្សនារមណីយដ្ឋានភូមិសំបុកក្នុងពេលនេះបានសិក្សាធរកើតនិងធររលត់រហូតដល់15ថ្ងៃប៉ុន្តែទុកជាបច្ច័យឬក៏ទុកជាឧបតិសយបច្ច័យឬក៏ទុកដូចជាឧបតិស័យ
សម្រាប់ជួយដល់សតិបញ្ញារបស់ផងយើងម្នាក់ម្នាក់សម្រាប់ចម្រើនតរទៀតនៅក្នុងអនាគតអញ្ចឹងធម៌នឹងមិនទាន់ចប់ទេចប់តវៈកលខែឯខ្លួនមិនទាន់ចប់ទេព្រះអង្គក្តីលោកជាលោកតាក្តីឡប់ទៅវិញណាត្រូវតែយកអាវុធគឺបញ្ញាដែលចេះហើយយកទៅសិក្សាយកទៅចម្រើនកំខានអង្គុយសមាធិព្រោះសមាធិនឹងហើយជាហេតុជាបច្ច័យនាំឲ្យកើតបញ្ញាបុគ្គលណាដែលលះបង់នៅសមាធិមិនបានចម្រើនសមាធិឈ្មោះថាបុគ្គលនោះជាអ្នកលះបង់នៅឫសកែវរបស់បញ្ញាទុកដូចជាបុគ្គលធ្វើស្ពានហើយគាត់ឫសស្ពានចោលពុំនោះសល់ទុកដូចជាបុគ្គលកសាងប្រវហិហើយគាត់ឫសវិហារចោលព្រះគាត់ឫសផ្ទះអញ្ចឹងបានអីបានធ្វើគាត់ឫសកែវអស់អញ្ចឹងសមាធិនេះគេអត់ខានចម្រើនទេទាំងយប់ទាំងថ្ងៃទៅតាណាគួរធ្វើសមាធិបានតអស់មានតអីដែលគុំចេកដែលគុលឈើដែលវិលចាដែលវិលបឹងដែលវិលប្រែនៅទីផ្សារទៅកន្លែងណាក៏អាចធ្វើសមាធិបានដេកដើរឈរអង្គុយគ្រប់ឥរិយាបថ9វាកំណត់ដល់ពេលយប់ឡើងស្ងាត់ស្ងាត់អង្គុយសមាធិមកស្នេមទៅហើយកំណត់ខតតើនខរលត់គ្រប់ពេលគ្រប់វេលាជាប្រកបដូចទៅឥឡូវនេះគឺថាខ្ញុំកំណត់សមាធិនឹងដកពីខែទៀតនៅដំណើរការការទូមានចិត្តចិត្តជាធម្មជាតិមួយផ្លេចផ្លិចហើយមានសភាពស្រាលថាឧបច្ចៈលក្ខងឧបច្ចៈទេនរជាទេបានន័យថាកើតលះរលត់ទៅក៏លះដែរនឹងគេហៅថាលក្ខងឧបច្ចៈទេនរជាទេកើតលះរលត់លះនឹងធម្មជាតិមួយនឹងចាហើយមិនមានរូបទេបានលោកហៅថាជាទួលនៀបនៀបនឹងប្រែទៅឈ្មោះអញ្ចឹងចិត្តនឹងមានត្រឹមតែឈ្មោះហៅទេដែលគេអាចដឹងបានដឹងតែតាមសភាពដឹងតែតាមសភាពទេហើយវាបញ្ចេញមកនៅកាយវិញ្ញាណនិងវិច័យវិញ្ញាណសភាពនឹងបានន័យថាសេចក្តីល្អនិងសេចក្តីអាក្រក់សភាពកាលណាបើសិនជាចិត្តនឹងរីករាយប្រោះប្រាយបរិសុទ្ធទៅក៏ញាណកាយវិញ្ញាណទេនិងវិច័យវិញ្ញាណទេឲ្យកម្រើកឡើងប្រកបទៅដោយសច្ចរិតអានឹងសច្ចរិតថាសម្ដីនឹងក៏ទិនពាក្យនឹងក៏ខែមនិយាយនឹងវាអត់មានផ្សេងជាអ្នកមិនគម្រោះមិនគម្រើយអានឹងមកអំពីសេចក្តីល្អនៅខាងក្នុងព្រោះវិច័យវិញ្ញាណនេះបើគ្មានចិត្តជាគ្រឿងញ៉ាំងឲ្យកម្រើកទេក៏មិនអាចកើតឡើងបានដែរណែគេដឹងដឹងនៅសារចឹងទេគេដឹងថាចិត្តល្អហើយបើសិនជាចិត្តអាក្រក់ដូចទោសៈកើតឡើងសេចក្តីអន់ចិត្តឡើងខាងក្នុងនរណាស្គាល់បានតែដោយសារការញ៉ាំងនៅវិច័យវិញ្ញាណទៅជាជាបតិចដៃឲ្យគេជំនការទៅក៏ញ៉ាំងកាយវិញ្ញាណផ្ទះតបតពងបើមិនចឹងទេអាការៈស
កលេចនៃសឡក់សលៀងសឡែកសេកកពើសដីកដួយតងចើមស្ដោះព្រោះនេះអាការៈចេញមកអញ្ចឹងនឹងគេដឹងថាចិត្តបុគ្គលខាងក្នុងមិនបរិសុទ្ធទេនេះចិត្តនឹងជានាមធម៌នេះចិត្តនឹងជានាមធម៌ចិត្តធម្មជាតិកើតហើយរលត់ទៅលហាបលហើយបើសិនជាមិនមានបញ្ញាសម្រាប់គ្រប់គ្រងសម្រាប់ដឹងសម្រាប់គល់នៃចិត្តនេះទេនោះគឺថាសត្វទាំងឡាយដែលលុះទៅក្នុងអំណាចនៃចិត្តគឺមិនបានសេចក្តីសុខទេបង្កើតនៅសេចក្តីសោកសឹកសួលសោកសម្រេងនិយាយទាំងអស់កប់ប្រមល់សានសិនថាឡើងជាបន្តបន្តដែលហៅថាភ្លើងទុកភ្លើងកលេសនេះវាកើតឡើងដោយសារគ្មានបញ្ញាហើយប្រកបីនៃចិត្តតែមិនទាន់មានការទទួលនឹងការអប់រំតែងតែកាន់យកនៅអារម្មណ៍ប្រព្រឹត្តទៅតាមសៀននឹងជាប្រកបីជាទីគាត់ចិត្តនឹងមិនជាទីគាត់ចិត្តនឹងប្រកបីរបស់ចិត្តទីទៅបើសិនជាអារម្មណ៍នោះវាជាទីគាត់ចិត្តនៃខ្លួនក៏កើតនៅសេចក្តីរីករាយតែរីករាយនឹងក៏នៅតែក្នុងអកុសលហើយលោកៈដោយការជាប់ចំពាក់ឯកាព្រៃសង្ហាណាបើសិនជាអារម្មណ៍នោះមិនជាទីគាត់ចិត្តទេក៏កើតនៅសេចក្តីខឹងទូមនោក៏វាជាអកុសលបើសិនជាចិត្តរបស់ឯងមិនបានទទួលកម្មយកនៅល្អណាស់ប្រាក់ទេកម្មយកភាពមិនដឹងថាមិនចៃរវល់ក៏នៅក្នុងអំណាចនៃមោហៈអញ្ចឹងលោកភតុសមោហៈនេះដែលទុកជាបុគ្គលថាមិនចង់មិនបាច់លះគោវិន័យដែរឬក៏លះគោវិន័យដែរលោកភតុសមោហៈនេះវាតែងប្រព្រឹត្តទៅតាមដងវិថីនឹងហោជាប្រកបដូចអញ្ចឹងសត្វទាំងអស់មិនបានសេចក្តីសុខទេព្រោះតែគ្មានបញ្ញាមានសតិអញ្ចឹងចិត្តនឹងអត់មានសតិចិត្តមិនមានកើតទេបញ្ញាមិនមានកើតទេព្រោះសតិព្រៃនិងបញ្ញាព្រៃទាំងពីរនេះដែលនឹងអាចកើតឡើងបានអាស្រ័យហេតុបច្ច័យណាអាស្រ័យហេតុបច្ច័យហើយហេតុបច្ច័យនឹងស្អីគេព្រោះបច្ច័យក៏ជាហេតុហេតុក៏ជាបច្ច័យដែរអញ្ចឹងធម្មចិត្តណាដែលសម្រាប់ញ៉ាំងនៅធម្មចិត្តណាមួយឲ្យកើតណាធម្មចិត្តនឹងហៅហេតុហៅបច្ច័យរបស់ណាកើតពីអ្វីរបស់នោះហៅបច្ច័យអញ្ចឹងសតិនិងបញ្ញាសតិបានន័យថាសេចក្តីរលឹកបញ្ញានឹងគឺការដឹងប្រកបដឹងខុសដឹងត្រូវទាំងពីរនេះកើតឡើងបានអាស្រ័យនឹងបច្ច័យគឺការអប់រំការអប់រំការចម្រើនឯងអប់រំចម្រើនគឺសតិចម្រើនឡើងដោយសតិបញ្ញាចម្រើនឡើងដោយបញ្ញាអញ្ចឹងការសន្សំនៅសតិគឺជាការបានសតិចាស់ខ្លាការសន្សំបញ្ញាគឺជាការបាននៅបញ្ញាដ៏ចាស់ខ្លាណាវាអប់រំយ៉ាងអញ្ចឹងការចម្រើនការអប់រំឯងជាបច្ច័យនៃការបានសតិនិងបញ្ញាបើគ្មានការចម្រើនគ្មានការអប់រំទេมันមានសតិมันមានបញ្ញាកើតឡើងទេអញ្ចឹងសតិនិងបញ្ញាដែលកើតឡើងអាស្រ័យនឹងធម៌ប្រមាណតាមដងណាតាមផ្លូវណាអាស្រ័យនឹងធម៌3ទី1អាស្រ័យនឹងការស្ដាប់សតៈសតៈមយៈបញ្ញាបញ្ញាកើតឡើងអាស្រ័យអំពីការស្ដាប់ចិន្តាមយៈបញ្ញាបញ្ញាកើតឡើងអំពីការព្រះរិះ
ជាវិញ្ញាវិយបញ្ញាបញ្ញាកាលឡើងអំពីការចម្រើននេះពីមានចម្រើនអប់រំនេះវាកាលឡើងតាមផ្លូវ3ហ្នឹងព្រោះឥឡូវហ្នឹងយើងក៏ពឹងតែញ៉ាំបច្ច័យឲ្យកើតណាការស្ដាប់ជាបច្ច័យមួយការគិតជាបច្ច័យមួយការចម្រើនជាបច្ច័យមួយនៃការបាននូវសតិហើយនឹងបញ្ញាណាយើងក៏ពឹងទៅធ្វើឲ្យកើតតាមបច្ច័យដើម្បីបានណាព្រោះសតិបញ្ញាហ្នឹងវាអត់ទាន់មានគឺបានខំប្រឹងប្រែងចឹងព្រះសម្ដែងថាមានខុស3នៅក្នុងសតមៈហើយក្រុមបញ្ញាពួក3មានសតមៈទី3ដូចថាសតិនិងបញ្ញាដែលអាស្រ័យតាមឡើងអំពីខុស3គឺស្ដាប់ចិត្តចម្រើនស្ដាប់ចិត្តចម្រើនអើឥឡូវបានស្ដាប់ហើយស្ដាប់ទៅបានដឹងផ្នែកខាងប្រយតិបានដឹងខុសដឹងត្រូវគេហៅបញ្ញានេះប្រយតិបញ្ញាណាណាស្ដាប់បាទហើយដល់ថាឥឡូវខត្រូវចម្រើនចេះត្រូវអង្គុយចេះដាក់ដៃចេះប្រមូលចិត្តចេះដោយស្មាទេសនាថាទុកជានៅក្នុងទីស្ងាត់ស្ដីឬក៏នៅក្នុងទីណាស្ដីត្រូវអង្គុយពេនពេនហើយតម្កល់កាយឲ្យត្រង់ប្រមូលចិត្តដាក់ទៅខាងក្នុងបញ្ជូនស្មារតីតាមបានខ្យល់ការដកដង្ហើមចេញវែងក៏ដឹងច្បាស់ថាស្មាញ់ដកដង្ហើមចេញវែងការដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាស្មាញ់ដកដង្ហើមចូលវែងនេះណានៅពេលណាដែលយើងបានចាំតាមពាក្យនឹងជាទួបញ្ញាមួយអាស្រ័យនឹងការស្ដាប់អាស្រ័យនឹងការស្ដាប់ហ្នឹងអើដោយលោកបានសម្ដែងអំពីធម៌នៃខាងវិបស្សនាលក្ខណៈលហើយលហើយជាទួរូបធម៌រីចិត្តដឹងលក្ខណៈលហើយលហើយជាទួនាមធម៌ណាសភាពប៉ះនៃហៅរូបចិត្តដឹងនូវភាពប៉ះជាទួនាមនៅប៉ុណ្ណេះជាដើមនឹងហៅបញ្ញាកាលឹងយល់អញ្ចឹងបញ្ញាអាស្រ័យនឹងការស្ដាប់តែស្ដាប់ហើយបានយកទៅចិត្តដែលបានចេះបានចាំក្នុងពេលនេះគេហៅធិរណង្កសធិរណង្កនេះកសធិរណង្កបានន័យថាបានចាំបានយល់នៅពាក្យនៅសម្ដីដែលខ្លួនបានស្ដាប់បានស្ដាប់ចាំហើយយកមកគិតយល់នោះហៅធិរណង្កត្រត្រង់នៅវចនៈនៅពាក្យនៅសម្ដីអានឹងបញ្ញាកាលឡើងណាសតិនាំឲ្យកើតការចិត្តបញ្ញាធ្វើការដាក់ព្រោះបញ្ញាលោកឯងមានថ្នាក់បញ្ញាមួយបញ្ញាប្រយតិណានេះការស្ដាប់និងការគិតនឹងបញ្ញាប្រយតិមិនទាន់ហៅបរិវេទទេនៃខាងវិបស្សនាទីណៃទេដល់ផុតអំពីការស្ដាប់ការគិតមកឥឡូវនេះមកអង្គុយប្រតិបត្តិគួយមែនអង្គុយហើយអង្គុយហើយបានបរិកម្មណាបរិកម្មបរិកម្មត្រង់ដែលយើងរលឹកដំឡើងនៅស្មារតីដំឡើងញាណដឹងនៅដង្ហើមចេញចូលនឹងគេហៅបរិកម្មនឹងគេហៅបរិកម្មភាវនាចម្រើនឆ្នាក់បរិកម្មចម្រើនឆ្នាក់បរិកម្មនឹងគេហៅបរិកម្មភាវនាដល់បរិកម្មចិត្តចម្រើនទៅចេញវែងចូលវែងចេញវែងចូលវែងហើយអ្នកដែលដឹងចង់ណានាគេអ្នកដឹងសតិសញ្ញាណាសន្សំសតិសន្សំញាតិពីដើមយើងអត់មានសតិទេ
អត់មានបញ្ញានឹងទេតែពេលនឹងបញ្ញានឹងមានទេរលត់តែដែលអាស្រ័យនឹងបានស្ដាប់អាស្រ័យនឹងបានគិតយល់ចូលចិត្តមកកើតតែកើតមានណាកើតបញ្ញាបង្ពើខំប្រឹងវិបត្តិហើយរលឹកដឹងរលឹកដឹងសន្សំការរលឹកសន្សំការដឹងព្រះរលឹកអីរលឹកខ្យល់ដឹងខ្យល់រលឹកចូលដឹងចូលរលឹកចេញដឹងចេញកាន់យកទួខ្យល់ជាអារម្មណ៍មិនមែនកាន់យកសត្វយកបុគ្គលយកស្រីយកប្រុសជាអារម្មណ៍នេះតែពេលយើងរលឹកទី1គឺរលឹកនៅដង្ហើមចេញវែងចូលវែងរលឹកបានហើយនៅការសន្សំប្រភេទមានកាន់តែចម្រើនឡើងអាស្រ័យនឹងការរលឹកហើយនឹងដឹងគ្រប់វរៈដូចតបដបងដៃមិនមានសភេទមិនមានយិនទេតែដល់ពេលចម្រើនយូរយូរទៅក្នុង100ដង្ហើមយើងចាំបានត្រឹមតែ20ភ្លេច80សន្សំយូរយូរចាំបាន50ភ្លេច50ណានេះការអប់រំការចម្រើនជាបច្ច័យណាសន្សំយូរយូរចាំបាន80ភ្លេច20សន្សំយូរយូរចាំបាន95ដង្ហើមភ្លេច5ដង្ហើមទេតែសន្សំយូរយូរ100ដង្ហើមចាំទាំងអស់ចូល5ចេញ5ណាឧបមាឧបម័យដើម្បីបានដឹងថាសតេនិញយើងអាចកាន់យកនៅខ្យល់បានគ្រប់វិរៈដង្ហើមឡើងហើយចាស់នេះកម្មចាស់កម្មចាស់ហ្នឹងនឹងគេហៅថាការចម្រើនសតេដោយការអប់រំសតេការចម្រើនបញ្ញាដោយការដឹងការអប់រំដោយបញ្ញាតែសតេនិងបញ្ញាក្នុងទីនេះជាសតេបញ្ញាថ្នាក់សមថៈណាថ្នាក់សមថៈជាសម្មាវចរៈកុសលថ្នាក់សមថៈជាកម្មវិរៈកុសលដល់ពេលដង្ហើមយើងកាន់តែខ្លីចុះសតិនឹងយានយើងអាចកាន់យកបានខ្លីចូលខ្លីចេញដឹងចូលដឹងដឹងចេញរលឹកខ្លីដឹងខ្លីណាចូលចេញដឹងបានអស់ប៉ុន្តែដឹងដបងដៃដឹងបានខ្លះមិនបានខ្លះណាអានឹងមកពីសតិនិងបញ្ញាយើងវានៅខ្ចីវាមិនទាន់ដល់ការត្រង់ឡើងចាំយកអារម្មណ៍នេះចាំនៅបានដូចកូនក្មេងវាត្រង់ឡើងដួលវានៅខ្ចីតែនៅពេលណាកូនក្មេងវាបើបាយបើទឹកដោះបើទឹកដោះគូបើកបោឲ្យម៉ែចិត្តទៅបញ្ចុកលេខបញ្ចុកកើតទៅចំពុនបាយចំពុនជើងមានកម្លាំងរហូតដល់វាតោងចាំឈរបាទដើរបាទដូចគ្នាតែពេលកូនខ្ចីបញ្ញាកូនចិត្តលើកឡើងដួលរលឹកបានដល់ពីដង្ហើមខ្លីចូលខ្លីចេញយកទុកវានៅញ័រជាងណែវានៅទន់អញ្ចឹងតែយើងនៅតែឧស្សាហ៍ព្យាយាមអប់រំមិនឈប់ដល់ចម្រើនយូរយូរទៅសតិនិងបញ្ញារបស់យើងកាន់តែចាស់ខ្លះអាចកំណត់ដឹងនៅដង្ហើមចូលខ្លីចេញខ្លីបានគ្រប់វិរៈដែលយើងបានធ្វើនេះកម្មចាស់ខ្លាំងនេះចាស់ច្រើនហើយសន្សំការវែងឥឡូវរហូតដល់សន្សំការខ្លីហើយយើងត្រូវដឹងថានឹងជាបច្ច័យចឹងមិនមែនការឡើងផែកដេកចាំបច្ច័យពីណាមកទេដូចញ៉ារ៉ូស៊ីនឹងមានលុយចាយមកពេលលក់កណាត់ជាបច្ច័យទៅធ្វើត្រូវជាបច្ច័យទៅមនុស្សនឹងប្រមាណលុយទៅធ្វើទៅស្មៀមមិនបើមិនទៅធ្វើប្រែមិនទៅធ្វើចកាមិនទៅលក់កណាត់ពីបានអីវាមខេតវាមិនទៅទេដែរហើយខបបាត់មិនអង្គុយចម្រើនបានអីហ
បានអីជាបច្ច័យដើម្បីបាននោះតែមានការឡើងឯងនេះណាណាអញ្ចឹងអញ្ចឹងសតិនិងបញ្ញាហ្នឹងតែតែចម្រើនបានដល់ចម្រើនយូរយូរទៅណោះអត្តភាពខ្យល់ខាងក្នុងយើងគេហៅសត្វកាយសត្វកាយបានន័យថាខ្យល់ច្រើនខ្យល់ទាំងពួងដល់ដល់ដំណឹងយកជីវចរតាមមានកៅរុភ័យកៅរុវិតកៈចង់ក្រមចង់បាច់កម្មហានណាតែមើលតែនឹងបញ្ញាម្ដងប៉ុណ្ណឹងដឹងលះតនលះទៀតរត់តែខ្លាំងមែនទេណាគិតដង្ហើមទាំងចូលណាពិបាកណាតឹងមុខណាតឹងមាត់ណាតឹងខ្លួនណាតឹងទុំទីតមុខទីលើយុបយ៉ាក់ក្នុងរឿងកាយគឺខខ្លះតអស់នេះទេតែយើងកាន់យកមួយណាទុកមួយណាប៉ុណ្ណឹងរលត់សតិនិងបញ្ញាតោះនឹងរលត់នៅក្នុងសម័យណាដែលរលត់សតិនិងបញ្ញាក្នុងសម័យនោះសេចក្តីភ័យសេចក្តីខ្លាចតនឹងកើតឡើងនេះភ័យគួយងាប់ឥឡូវហើយភ័យហើយឥឡូវហើយមិនចេះតិចងាប់ទៅនេះសតិបញ្ញាលបាត់សតិបញ្ញានេះបានចាំអំពីប្រធមនៃការសម្ដែងប្រាប់នោះភ្លេចទៅពីនៅតែចិត្តទៅប្រក្តីធម្មតាដែលជាចិត្តភ័យចិត្តខ្លាចនឹងកើតឡើងតោះតំណសតិបញ្ញាប្រយោជន៍ជួយយើងជួយយើងអាស្រ័យនឹងការសត្វអាស្រ័យនឹងការទឹកឬសូរធម៌មេចាប្រាប់ថាបើសិនជាមានខ្យល់ទាំងឡាយកើតឡើងព្រៀតពេញចាស់សភាពបែបនេះលោកថាកំអោទៅរវល់ឲ្យចិត្តតាពីតម្រង់ស្មារតីពីខ្យល់ចូលឲ្យជ្រៅទឹកដកឡើងឡប់ទៅនេះឲ្យស្មារតីនៅតែចាំចោលឲ្យជ្រៅចូលហើយគេឡំវិញណែណែដឹកឃើញចឹងដឹកឃើញចឹងគឺតាមសតិបញ្ញាវិការឡើងយកស្ទាត់ឡើងយល់ទៅចឹងចាប់ធ្វើទៅប្រឡងផុតនៅពីដីភ័យខ្លាចតក់ក៏គឺស្ងប់ឈឹងទៅដល់អ្នកចូលល្អណែឆ្លងការសតិយានកម្មខាងនៃការអប់រំសតិដោយការចម្រើនសតិដល់គឺយូរយូរយូរទៅសំខាន់នឹងកាយសំល្អិតទៅអត់ទៅអត់ទៅនៅមុនដំបូងយើងកាន់យកអត់បានណាភ្លេចដាក់ពេកហៅពើមឃើញនឹងទៅតាមតិចចោលប៉ុន្តែខ្យល់នឹងវាល្អិតវានៅខាងក្នុងនោះប៉ុន្តែប្រភេទនឹងបញ្ញារបស់យើងតែមិនទាន់ដល់ការចាក់ខ្លានោះមិនទាន់កាន់យកបានទេព្រោះវាជាសុខមៈល្អិតអតិសុខមៈដាច់ត្រៃទេដល់អញ្ចឹងនឹកថាអស់ចោលដំបងដៃនឹកឃើញថាអស់ចោលអត់មានទេនិយាយកើរូបភ័យម្ដងទៀតហើយងាប់ទៀតហើយអស់ចោលហើយញ៉ែណាកុំឲ្យចិត្តចិត្តចិត្តនឹងបញ្ញាចិត្តស្ទុំយូរយូរទៅចោលនឹងនឹងមានស្ដើងស្ដើងប្រែប្រែហើយអាចកាន់យកបានហើយបរិគុណហតិបរិគុណហតិបានន័យថាកំណត់បានកំណត់មានសល់ឯងអត់យ៉ាងទៀតចូលដំឡើងដឹកចូលដំឡើងដឹកគ្រប់វិរៈសុខុយ1ម៉ោង2ម៉ោង3ម៉ោងនៅតែចូលដឹកចេញដឹកយូរយូរតែដឹកទៅអត់ទៅអត់ទៅទីទៅទីទៅទីទៅមកទៅមកទៅស្រាលទៅអស់មួយខណៈចិត្តពីរខណៈចិត្តកើតឡើងវិញណាកើតឡើងវិញដឹកបានអាចធ្វើទៅអត់ទៅទីទៅទីទៅអស់មួយខណៈចិត្តពីរខណៈចិត្តតាមឡើងទៅណាសតិប្រោប៉ុណ្ណឹងគេហៅសតិបរិសុទ្ធសុខភពណាសតិ
តបេហើយនឹងបញ្ញាអាចរលឹកនៅអារម្មណ៍ដ៏ល្អឥតមកបានចិត្តម្ដងហ្នឹងឧបេក្ខាណាតបេហើយនឹងបញ្ញាហ្នឹងកើតជាមួយនឹងឧបេក្ខាចិត្តដែលមានឧបេក្ខាចិត្តចិត្តណប់ចិត្តណប់ព្រោះចិត្តសឹកវាកើតជាមួយនឹងផលនៃជាមួយគ្នាហ្នឹងដូច្នេះតាំងពីកងខ្យល់ទី1ទី2ទី3ទី4សតិនៅតែដឹងជាប់នឹងហើយសតិបដ្ឋាណាណាសតិនឹងហើយសតិបដ្ឋាសតិអេវៈបដ្ឋាណាបដ្ឋាគឺសតិនឹងឯងណាបដ្ឋាមិនបានលើកហើយសតិនឹងហើយសតិបដ្ឋាព្រោះស្មារតីនឹងអាចតាំងនៅហើយដឹងបានអាចតាំងនៅហើយដឹងបានសតិនឹងជាទួលសតិបដ្ឋានបើយើងរត់ចូលក្នុងព្រមសតិបដ្ឋាន4គេហៅកាយានុបស្សនាសតិបដ្ឋានឡើងថានេះឡើងនេះអញ្ចឹងធ្វើអនាបាវានាំឲ្យបានសតិបដ្ឋានឃើញទេនេះចំណានអនាបាបានសតិបដ្ឋានហើយសតិប្រធានព្រះសម្ដែងថាអាយ៉ាងអ្នកគូផ្លូវនេះគ្មានទៅណាក្រៅអំពីព្រះនិព្វានទេផ្លូវព្រះនិព្វានគឺទៅតាមសតិប្រធានឯងចិត្តម្ដងហ្នឹងមិនមែនជាចិត្តប្រកដីទេដូចមុនទេចិត្តបាសានេះជាចិត្តប្រកបដោយអបេក្ខាហើយមានស្មារតីចាំបានចំណាំតាមដឹងបាននៅអវ័យដែលមកប៉ះនឹងអយតនៈមានសំសំប្រទេសណាសតិនឹងថាសតិបរិសុទ្ធិសតិដល់បរិសុទ្ធហើយក្នុងពេលនេះមានទេលោកភៈទោសៈមោហៈឲ្យអត់មានឲ្យចូលទៅណាអត់ទៅវាស្ងប់ចាក់វារលត់ចេញទៅវាមិនបានកើតរួមជាមួយនឹងកុសលផលទេណាលោកភៈទោសៈមោហៈនឹងមិនបានកើតរួមជាមួយនឹងអបេក្ខាដែលមានសតិដល់បរិសុទ្ធនឹងទេមិនបានកើតរួមក្នុងកុសលផលនឹងទេវារលត់បាត់ទៅហើយសួរថាវារលត់ទៅវាទៅនៅឯណាថាទេវាអត់មានកន្លែងនៅផងតែនៅពេលណាបច្ច័យវាគ្រប់គ្រាន់វាកើឡើងឡើងវាតតតេជាប្រិទ្ធិចោលទៅវានៅម្ដងទៅតែតាំងនៅតាមក៏អត់ដែរអញ្ចឹងនៅក្នុងដែលយើងអាចកាត់កម្មជាបានកុសលធម៌មានកុសលធម៌មានកុសលធម៌មានពុទ្ធធម៌ជាកុសលអាកុសលធម៌មានពុទ្ធធម៌ជាអកុសលលោភៈទោសៈវហៈក្រមអកុសលធម៌នេះការហួងហែងការចង់បានការខឹងការបង្ហេញកាន់យកថានេះជាអញថានេះជារបស់អញនៅក្នុងសម័យណាដែលយើងមិនទាន់មានអរិយមគ្គវានៅមានតែចៃកើតលោភៈទោសៈមហៈវិញតែនៅក្នុងសម័យណាដែលយើងមានអរិយមគ្គនៅក្នុងសម័យនោះឯងគឺលោកព្រះទោសមហានឹងវាវាដាច់ទៅហើយវាមិនអាចកើតឡើងបានអញ្ចឹងបានការលះបង់កន្លែងលោកចៃតាមមាន3ប្រការណាសតិញ្ញាបហានៈវិកម្មបណបហានៈនិងសមុចេតបហានៈការធ្វើអនាបានទេនេះយើងមិនទាន់បានសមុចេតបហានទេប៉ុន្តែបានសតិញ្ញាបហាននិងវិកម្មបណបហានសតិញ្ញាបហានគឺលះបង់បានមួយខណៈចិត្តវត្តំបណ្ឌបហានលះបង់ដោយសង្កត់ទុកយូរឃើញទេនៅពេលណាលោកយាយតាំងនៅវាថាចិត្តនៅតែតាមចលរហូតគ្រប់ករណីមួយថ្ងៃមួយយប់នឹងវាអត់ប្រកើតលោកធៈទោសៈបាន
ចឹងនៅក្នុងសម័យដែលចិត្តយើងរាយមាយកាលឡើងទៅនិយាយថាបានត្រឹមដល់10មិនហើយវារាយមាយទៅមកស្អីថាមកអំពីកាហ្វេយើងវារលត់ទេបើយើងកុំតែរលត់វាអត់រាយមាយទេណាអញ្ចឹងកាហ្វេហ្នឹងមិនបានជារលត់ព្រោះកាហ្វេនៅកម្លាំងខ្សោយនៅមានការសន្សំតិចនៅមានការសន្សំតិចអញ្ចឹងចេះតែសន្សំច្រើនច្រើនទៅយូរយូរទៅវាអាចតាំងនៅទៅតាមការកំណត់ដែលលោកផ្លាស់ហៅថាអបនាចិត្តណាអាណាតាំងនៅតាមការកំណត់លោកហៅថាអបនាចិត្តហ្នឹងអបនាចិត្តតែតែពេលដែលយើងបានអប់រំតាំងពីកងចលទី1ទី2ទី3ទី4ណាឈ្មោះថាមានបារមីច្រើនហើយឈ្មោះថាចម្រើនបាយកសលផលខ្លាំងមែនតើអត់ដល់យើងធ្វើបានហើយយើងចេះហាត់ទេហាត់នឹងមិនមែនមានវិធីអីក្រៅអំពីការឧស្សាហ៍ចម្រើនថ្ងៃនឹងនៅតែចេញវែងចូលវែងចេញផ្លៃចូលផ្លៃអត់ទៅដឹងចឹងទៅស្ងប់ដេកដើរឈរអង្គុយនេះយើថាឡើងអត់បានអង្គុយប្រមាណ1ម៉ោងកំណត់1ម៉ោងធ្វើស្មារតីយើងឲ្យជាប់គ្រប់ម៉ោងរស់តែមនុស្សមកក្រុមទេរត់ចូលព្រៃរាប់ដោយសារសេចក្តីខ្លាចតក់ផ្លិតនឹងសេចក្តីស្បព្វជាបាបពេញបន្ទុកអស់ហើយហើយគ្មានស្អីវាយទៀតទេតែដំបងដំដីហ្នឹងឯងអ្វីដែលនៅដៃអានឹងជាអាវុធចូលជឿដល់គ្រប់7ថ្ងៃស្រាប់តែបាត់ចិត្តអាក្រក់ទៅទៅហ្នឹងក៏ហៅថាភាពវាល្អមកវិញណាមនុស្សក្នុងព្រៃនឹកស្រុករត់ចូលស្រុកវិញមនុស្សក្នុងស្រុកឃើញមនុស្សក្នុងព្រៃកើតស្រីអាណិតមនុស្សក្នុងព្រៃឃើញមនុស្សក្នុងស្រុកកើតធម៌មេត្តាមានធម៌មេត្តាមួយជាធម៌សម្រាប់ដំឡើងជីវិតមេត្តាករណាមុទិតាឧបេក្ខាព្រហ្មហិរធម៌កើតព្រហ្មហិរធម៌ចឹងបានគេហៅធរសាលោកធរសាងលោកហ្នឹងតាដៃអាណិតរອບអានស្រឡាញ់ចូលចិត្តឃើញនេះអោបគ្នាយំហងថាគ្នាយើងអើយយើងទាំងអស់នេះរងទុក្ខរងទុះវេទនាអាយុខ្លីព្រោះតែมันមានការត្រាប្រណីគ្នានឹងនេះឃើញគ្នាខំស្មិញឃើញគ្នាចង់កំផឹងសម្លាប់គ្នាឥឡូវយើងមានបានអីក្រៅអំពីស្លាប់ទាំងអស់គ្នាទេដូច្នេះកាលពេលថ្ងៃទៅយើងនាំគ្នាបង្កើតច្បាប់មេត្តាវិញលែងសម្លាប់ឈប់ទោះដល់ណាក៏លែងសម្លាប់ដែរចាប់ប្រសាសិលវិញហើយជាប់ហ៎ជាប់កម្មបត1 2 3រហូតដល់10ស្រាប់តែមនុស្សហ្នឹងអាយុឡើងវិញហ៎ឡើងពី10ឆ្នាំទៅ100 1000 10000ដល់80000ឆ្នាំបានប្រាស់ព្រះអាមេត្រីបានប្រាស់នេះឆ្លោះកម្មក្នុងបច្ចុប្បន្ននេះយើងមិនទាន់ដល់ទេនៅក្នុងសាសនាប្រសមាសាមពុទ្ធក្នុងពលាមសាមណៈគោ10នេះនៅសល់សាសនាទេតើគ្រប់5000មុននឹងដល់នោះព្រះកើតគូត្រភូសោះសំមានត្រឹមតែគូតត្រឹមតែឈ្មោះត្រឹមតែតកូលពួយពុំអ្នកបួសតែប៉ុណ្្នឹងឯងតែគ្មានថយទេព្រះដ៏មានឫទ្ធិនៃយើងត្រង់បានប្រាប់សម្ដែងថាយើងពុតលឿងបរមកសហើយក្នុងសម័យនោះព្រះអង្គថាមនុស្សតិខុសទាំងឡាយ
បរិស័ទធ្វើបុណ្យរកសង្ឃដតីមិនបានធ្វើបុណ្យចំពោះគូតពូសង្ឃនិកតសង្ឃគូតពូសង្ឃក៏បានបុណ្យជាអសង្ខៃណែនេះបានបុណ្យច្រើនណាអញ្ចឹងបន្តធ្វើបុណ្យឲ្យទៅស្ទាន់ប្រសង់នៅជាស្រាលពេញទឹកពេញដី